បងប្អូនទិញនំពី Costco មកខ្ញុំទិញឡើងពីរប្រអប់នេះបងប្អូននេះទិញសម្រាប់ក្មេងៗហើយទិញសម្រាប់ឲ្យបងប្អូនដែរហើយ cookie នេះក៏ឆ្ងាញ់ហើយ cookie មួយនេះទំនងឆ្ងាញ់ហ៎បងប្អូនមានតទៅពី cookie រទេះភ្លើងនេះអឺដូចបាយឆូក្លេតបងប្អូននេះទំនងឆ្ងាញ់មកប្រអប់វា25ដុល្លារបាទនេះរៀងថោកទេនេះដូច15ដុល្លារអីបងប្អូននេះសិតតែរបស់ដែលត្រូវខ្ចប់កាដូយកទៅឲ្យបងប្អូននិងមិត្តភ័ក្តិហើយបើឆូក្លេតមួយនេះវិញឆ្ងាញ់ហ៎បងប្អូនហើយខ្ញុំហែកញ៉ាំបាត់ថាទិញកាដូឲ្យគេតែហែកញ៉ាំហើយបងប្អូនមើលនេះបងប្អូនអ្នកមើលទំនងឆ្ងាញ់បងប្អូនហើយខាងក្នុងវា creamy ហើយមានកែវនេះបងប្អូនស្អាតណាស់នេះស្លាយនេះកែវនេះខ្ជូតហើយកែវនេះកែវរបស់អឺ Starbucks ហើយខ្ញុំខ្ចប់កាដូនេះខ្លះហើយហើយនេះដើម Christmas tree បងប្អូនបើពួកនំនេះឆ្ងាញ់បងប្អូនដោយសារឆ្ងាញ់ខ្ញុំទិញឡើងអឺនេះពីរប្រអប់ណាហើយថោកតម្លៃវាថោកវា8រៀលជាងឯងមានតែប៉ុណ្្នឹងបងប្អូនចង់ show បងប្អូនមើលចាប់កាដូខ្លះហើយហើយនំ cookie របស់អីហ្នឹងបងប្អូននេះគេឲ្យកាលពីឆ្នាំមុនបងប្អូនឃើញ Christmas tree ខ្ញុំហ្នឹងមានម្នាក់នៅខាងលើនេះមានភ្លើងទៀតតែដល់តែយប់បានមើលទៅស្អាតបងប្អូន OK បងប្អូនជំរាបលាទាំងអស់គ្នា Happy Holiday.